្រូបង្វឹករបស់ក្លឹបបាល់ទាត់អាត្រីសូរីម៉ាឌ្រីដលូកាឡូអេនសូរទីកំពុងតែពិចារណាក្នុងការចំណាំយកកីឡាករខ្សែប្រយុទ្ធរីឆាលីសិនមកកាន់ទឹកដីអេស្ប៉ាញខ្សែប្រយុទ្ធរីឆាលីសិនរបស់ក្លឹបបាល់ទាត់មន់ខ្នៃមេថូតណេមតស្ពឺត្រូវបានគេរាយការណ៍ថាកំពុងតែស្ថិតនៅក្នុងរ៉ាដារបស់គ្រូបង្វឹកក្លឹបបាល់ទាត់អាត្រីសូរីម៉ាឌ្រីដលូកាឡូអេនសូរទីជាណាមិញកីឡាករខ្សែប្រយុទ្ធរូបនេះទើបតែបានមកចូលរួមជាមួយនឹងក្រុមបាល់ទាត់ Tottenham Spurs ដែលផ្ទុយចេញពីក្លឹបបាល់ទាត់ Everton កាលពីរដូវក្តៅឆ្នាំមុនតែប៉ុណ្ណោះខ្សែប្រយុទ្ធ Richarlison បានសម្រេចចិត្តចូលរួមជាមួយនឹងក្លឹបបាល់ទាត់ Mon Khmer មាសស្របពេលដែលគេទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ក្លឹបបាល់ទាត់ធំជាច្រើនជាថ្មីម្ដងទៀតកីឡាករខ្សែប្រយុទ្ធរូបនេះក៏ត្រូវបានភ្ជាប់ជាមួយនឹងក្រុមរបស់ Lucalo and Celti ផងដែរដែលក្លឹបយក្សនៅក្នុងប្រទេសអេស្ប៉ាញគ្រោងនឹងចូលចាប់ផ្ទៃយកកីឡាករខ្សែប្រយុទ្ធរូបនេះនៅទីផ្សារដដុននេះពេលខាងមុខអាជីពរបស់គេក្នុងការស្នាក់នៅទឹកដីក្លឹបបាល់ទាត់មន់ខ្នៃមេថូតណេមតស្ពឺមិនមែនជាជីវិតដែលរីករាយសម្រាប់កីឡាករវ័យ26ឆ្នាំរូបនេះនោះទេដោយគេអាចរកបានក្របាល់បញ្ចុះទីបានត្រឹមតែ3គ្រាប់តែប៉ុណ្ណោះនិងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបាន3លើកទោះជាយ៉ាងណាក៏ដោយបើយោងទៅតាមរបាយការណ៍ពីខេត្តតំពក Defensa Central បានអះអាងថាកីឡាករខ្សែប្រយុទ្ធ Richarlison នៅតែទទួលបានការកោតសរសើរអំពីសំណាក់អតីតគ្រូបង្វឹកចាស់របស់ខ្លួនហើយគ្រូបង្វឹករូបនេះនឹងប្រាប់ឲ្យក្លឹបចុះទៅលេខាធិការទៅលើគេជាមួយតម្លៃខ្ទង់ប្រមាណ60លានផោនកីឡាករខ្សែប្រយុទ្ធ Kylian Mbappe បានប្រាប់មូលហេតុដែលគេតែងតែចាត់ទុកខ្លួនឯងគឺជាកីឡាករដែលល្អបំផុតនៅក្នុងលោកតារាឆ្នើម Kylian Mbappe បានបង្ហាញអំពីចេតនារបស់ខ្លួនក្នុងការឡើងចំនួនតំណែងរបស់ Lionel Messi និង Cristiano Ronaldo ដោយបានលើកឡើងថាគេគឺជាកីឡាករបាល់ទាត់ដែលល្អបំផុតនៅក្នុងពិភពលោកនាពេលបច្ចុប្បន្ននេះក៏លោកមកកីឡាករឆ្នើមសញ្ជាតិបារាំងរូបនេះត្រូវបានមនុស្សជាច្រើនរំពឹងថានឹងស្នងមរតកដ៏អស្ចារ្យរបស់ Messi និង Cristiano Ronaldo ដែលជាអ្នកដែលធ្លាប់ឈ្នះពានរង្វាន់ Ballon d'Or សរុបចូលគ្នារហូតដល់12ដងទោះជាជាអ្នកក្តៅក្នុងចំនួនរបស់ Mbappe មិនមែនមានតែគាត់ម្នាក់ឯងនោះទេដែលជាកីឡាករលេចធ្លោបំផុតខណៈដែល Erling Haaland និង Vinicius Junior ក៏ត្រូវបានគេសន្និដ្ឋានថាគឺជាកីឡាករដែលល្អបំផុតនាពេលអនាគតផងដែរជាអ្នកក្តៅកីឡាករឆ្នើមរបស់ក្លឹបយក្សបារាំង Paris Saint-Germain រូបនេះបានបង្ហាញភាពជឿជាក់ថាគេនឹងមិនមែនជាកីឡាករដែលឈរនៅពីក្រោយកីឡាករណាម្នាក់ផ្សេងទៀតនោះឡើយបើជឿទៅតាមសម្ដីរបស់ Mbappe ដែលបាននិយាយទៅកាន់កែតំពួក El Futbolero បានអះអាងថានៅក្នុងការគិតរបស់ខ្ញុំតែងតែប្រាប់ខ្លួនឯងថាខ្ញុំគឺជាកីឡាករដែលល្អបំផុតព្រោះវិធីនេះគឺបង្ហាញអំពីភាពគ្មានដែនកំណត់របស់ខ្លួនឯងហើយធ្វើឲ្យយើងព្យាយាមកែលម្អសមត្ថភាពឲ្យល្អបំផុតផងដែរអ្នករស់នៅជាមួយខ្លួនឯងដូច្នេះអ្នកត្រូវតែបញ្ចុះបញ្ចូលខ្លួនអ្នកថាអ្នកអាចធ្វើរឿងដ៏អស្ចារ្យបាន